ពិតជាមិនដែលលសសារស្រាប់តែកាពជាធ្វើឲ្យពិភពលោកញាប់អើល រ៉ាំគឺជាស្រាមួយប្រភេទបិទចេញពីស្គរអំពៅរាវមានកម្រិតជាតិអកុលខ្ពស់ចាប់ពី40ទៅ80%វាមានរសជាតិផ្អែមស្ងួនជាច្រើនប្រភេទដែលហៅទៅតាមពណ៌របស់វាដូចជាថ្លាក្រហមស្ណោតខ្មៅនិងមៀនរ៉ាំរបស់កម្ពុជាដែលមានឈ្មោះថាសាម័យកំពុងទទួលបានការពេញនិយមពីភ្ញៀវជាតិនិងអន្តរជាតិនិងនាំចេញទៅក្រៅប្រទេសក្នុងនាមជាផលិតផលពីប្រទេសកម្ពុជាផងដែរ clear ខាងលើគឺជាខ្លឹមសារនៃវីដេអូឯកសារទី9នៃកម្រង Made in Cambodia ឬផលិតផលកម្ពុជាដែលមានចំណងជើងថាសម័យរ៉ាំនាំកម្ពុជាឲ្យពិភពលោកស្គាល់ដែលនឹងចែកផ្សាយនៅលើបណ្ដាញសង្គមសបាយរមៀន web និង page Facebook Sabai <laughs> News Sosial web និង page Sabai News Business និង channel YouTube Sabai TV នៅថ្ងៃប្រហែលទី24ខែវិច្ឆិកាឆ្នាំ2022ខាងមុខនេះ Made in Cambodia ឬផលិតផលកម្ពុជាគឺជាក្រុមវីដេអូឯកសារដែលបង្ហាញពីសាវតារសង្វាក់ផលិតកម្មទីផ្សារផលលំបាកនិងកោដៅអនាគតរបស់ផលិតផលនិងម្ចាស់សហគ្រាសដែលបានផលិតនៅក្នុងប្រទេសកម្ពុជា។ ផលិតផលដែល made in Cambodia ជ្រើសរើសមកផលិតវីដេអូឯកសារនេះគឺត្រូវបានជ្រើសរើសដោយឆ្លអលើគោលការណ៍ច្បាស់លាស់ជាផលិតផលដែលមានទីផ្សារនិងគុណភាពថ្នាក់ជាតិនិងអន្តរជាតិតែផលិតផលទាំងនេះហាក់ប្រជាជនកម្ពុជាភាគច្រើនមិនទាន់បានស្គាល់ច្បាស់ថាជាផលិតផលកម្ពុជានោះទេ។ Video นี้នឹងបង្ហាញពីគុណតម្លៃនៃផលិតផលកម្ពុជាដែលមានគុណភាពទទួលស្គាល់ថ្នាក់ជាតិនិងអន្តរជាតិហើយនាំចិត្តឲ្យប្រជាជនកម្ពុជាចូលរួមគ្រប់ត្រួតនិងមានមោទនភាពជាមួយនឹងផលិតផលរបស់ខ្លួនកាន់តែច្រើន